ូមជូនកំរងរឿងព្រេងនិទានខ្មែររឿងប្រាសាទអង្គរកាលពីពុទ្ធសករាជ600មានចិនម្នាក់ឈ្មោះថាលឹមសេងរស់នៅក្នុងខេត្តសៀងហៃលឹមសេងមានអាយុ50ឆ្នាំជាមនុស្សកំសត់ទុរគតណាស់គាត់បានទៅខ្ចីប្រាក់ពីអ្នកជំនួញម្នាក់ចំនួន6ណែនហើយទៅនៅស៊ីឈ្នួលបំរើម្ចាស់បំណុលនោះម្ចាស់បំណុលបានតម្រូវឲ្យគាត់កាប់ឆ្ការព្រៃមួយកន្លែងនៅក្បែរមាត់ទន្លេដើម្បីដាំដំណាំនៅរដូវដែលបុព្វជាតិទាំងឡាយត្រូវផ្ការីលឹមសេងតែងតែបេះផលដំណាំដែលគាត់បានដាំយកទៅជូនម្ចាស់គាត់ថ្ងៃមួយមានទេពធីតា5អង្គស្ថិតនៅឯប្រាសាទព្រះអិនបានហោះមកក្នុងសួនច្បារតាលឹមសេងក៏ឃើញផ្ការីស្គុះស្គាយព្រមព្រៀតទើបបបួលគ្នាចូលទៅក្នុងសួននោះដេញប្រឡែងគ្នាលេងយ៉ាងសប្បាយពេលនោះមានទេពធីតាមួយអង្គឈ្មោះថាទិព្វសូដាច័ន្ទក៏បានបេះផ្ការបស់តាលឹមសេង6ទងព្រោះផ្កានោះល្អមានក្លិនក្រអូបណាស់ចំណែកឯទេពធីតា4អង្គទៀតបានត្រឹមតែដើរលេងក្នុងសួនច្បារនោះតែឥតបានបេះផ្កាលេងទេលុះត្រឡប់ទៅដល់ឋានទេវតាវិញទេពធីតាស្លូតត្រង់ក៏បានទូលព្រះអិនពីរឿងដែលទិព្វសូដាច័ន្ទលួចបេះផ្កាគេព្រះអិនក៏ទ្រង់សួរទៅនាងទិព្វសូដាច័ន្ទហើយក៏ស្ដីបន្ទោសឲ្យនាងនោះចុះទៅនៅឋានកណ្ដាលជាមួយនឹងមនុស្សលោកចំនួន6ឆ្នាំនឹងត្រូវធ្វើជាភរិយារបស់តាលឹមសេងនាងទិព្វសូដាច័ន្ទខ្មាស់គេណាស់ថែមទាំងអស់សង្ឃឹមក្នុងជីវិតយ៉ាងខ្លាំងតែទោះជាយ៉ាងណាក៏ដោយក៏នាងហោះចុះមកឋានក្រោមដើម្បីជួបនឹងតាលឹមសេងហើយនាងនិយាយប្រាប់គាត់ថាលោកតាខ្ញុំបានលួចបេះផ្កាលោកតាចំនួន6ទងឥឡូវព្រះអិនដែលជាព្រះបិតាបានដាក់ទោសខ្ញុំឲ្យចុះមកធ្វើជាប្រពន្ធរបស់លោកតាចំនួន6ឆ្នាំតាលឹមសេងឆ្លើយទៅវិញថាណែនាងខ្ញុំក្រណាស់ខ្ញុំពុំអាចនឹងទទួលនាងធ្វើជាភរិយាខ្ញុំបានទេព្រោះជាវាយខ្ញុំចិត្តអាក្រក់ណាស់គាត់ឲ្យបាយខ្ញុំទទួលទានសម្រាប់តែមនុស្សម្នាក់តែប៉ុណ្ណោះនាងឆ្លើយទៅវិញថាមិនអីទេចាំខ្ញុំជួយលោកតាខ្ញុំនឹងបង្រៀនវិជ្ជាសិល្បៈដែលគ្មាននរណាចេះដល់លោកតាបើលោកតាមិនព្រមទទួលខ្ញុំធ្វើជាភរិយានោះទេតើធ្វើម៉េចខ្ញុំនឹងបានទទួលទណ្ឌកម្មតាមការវិនិច្ឆ័យរបស់ព្រះអិនសូមលោកតាអាណិតខ្ញុំផងតាលឹមសេងក៏ព្រមទទួលនាងទិព្វសូដាច័ន្ទមករស់នៅជាមួយនឹងគាត់គាត់ពេញចិត្តនឹងនាងទេពធីតានេះណាស់ព្រោះនាងជាស្ត្រីដែលមានរូបសម្បត្តិល្អលើសពីនារីនានាមិនយូរប៉ុន្មានគាត់ក៏មានសេចក្តីស្នេហាលើរូបនាងទិព្វសូដាច័ន្ទកាលបើបាននៅជាមួយនឹងតាលឹមសេងយូរមកនាងសង្កេតឃើញសេចក្តីទុក្ខលំបាកវេទនារបស់តាលឹមសេងនិងចិត្តស្មោះត្រង់របស់គាត់ក៏កើតមានចិត្តអាណិតតាជាខ្លាំងទើបនាងសួរទៅតាថាតាលោកតាបានខ្ចីលុយគេប៉ុន្មានតាឆ្លើយទៅវិញថា6ណែននាងប្រាប់តាទៀតថាអីចឹង
សូមលោកតាទៅខ្ចីគេឲ្យបាន4ណែនទៀតមកទើបខ្ញុំបានមកនៅបម្រើគេជាមួយលោកតាផងហើយលុយនោះខ្ញុំនឹងយកមកប្រើការដើម្បីឲ្យបានជាប្រយោជន៍ដល់ច្រើនតាលឹមសេងក៏ទៅខ្ចីលុយពីម្ចាស់បំណុលខ្លួនបាន4ណែនទៀតយកមកឲ្យនាងនាងក៏សុំឲ្យតាយកប្រាក់ទាំង4ណែននោះទៅទិញសូត្រយកមកឲ្យនាងតាក៏ទិញបានសូត្រនៅជាសំបុកចំនួន20នីលទឹកសូដាច័ន្ទក៏រវៃសូត្រនោះហើយត្បាញជាសំពត់ផ្សេងផ្សេងមានទាំងសំពត់ប៉ារូបស្លឹកឈើរូបសត្វនិងជារូបគំនូរផ្សេងផ្សេងទៀតជាច្រើនរាប់ពុំអស់នាងត្បាញសំពត់ល្អល្អណាស់ដែលសម័យនោះគ្មាននរណាម្នាក់ធ្វើបានដូចនាងឡើយកាលបើបានត្បាញសំពត់ច្រើនហើយនាងក៏ប្រើប្តីនាងឲ្យយកសំពត់ទាំងនោះទៅជូនជាវាយរបស់ខ្លួនអ្នកម្ចាស់បំណុលយកដៃទៅស្ទាបសំពត់នោះមានសេចក្តីស្ងើចក្នុងចិត្តក្រៃលែងដោយអំណាចនៃសេចក្តីរីករាយគាត់ក៏បានឲ្យលុយ50ណែនទៅតាព្រមទាំងឈប់ទារប្រាក់ដែលតាបានជំពាក់គាត់ទាំងអំបាលម៉ានមិនតែប៉ុណ្ណោះម្ចាស់បំណុលក៏បានបញ្ជូនមនុស្សឲ្យទៅរៀនវិជ្ជាត្បាញសូត្រនេះពីនាងទិព្វសូដាច័ន្ទផងដែរទិព្វសូដាច័ន្ទក៏បានទិញសំបុកសូត្រសំបុកដង្កូវនាងជាច្រើនហាប់យកមកបង្រៀនដល់អ្នកបម្រើចៅវាយតាឲ្យរវៃឲ្យត្បាញជារៀងរាល់ថ្ងៃមិនយូរប៉ុន្មានតាលឹមសេងក៏ឡើងជាអ្នកមានម្នាក់មានអំណាចនិងមានគេរាប់រកច្រើនមួយឆ្នាំក្រោយមកនាងក៏បង្កើតបានកូនប្រុសម្នាក់កូននោះរពឹសណាស់នៅពេលដែលគេចេះវាគេចេះកាយដីធ្វើជាកំពែងការពារពេលគេចេះអង្គុយមិនតែប៉ុណ្ណោះគេចេះគូដីលេងរៀងជារូបសត្វជារូបមនុស្សគឺថាគេចូលចិត្តគូដីលេងណាស់គេជាក្មេងដែលពុំចេះនៅស្ងៀមមួយស្របក់ណាឡើយអាស្រ័យហេតុដូច្នេះទើបម្ដាយបានដាក់ឈ្មោះឲ្យកូននោះថាព្រះពិស្ណុកាលុះកុមារមានវ័យ5វស្សាទិព្វសូដាច័ន្ទក៏ត្រូវផុតកំណត់6ឆ្នាំដែលព្រះឥន្ទបានផ្ដន់ទាទោសដែលតម្រូវឲ្យនាងមកធ្វើជាភរិយារបស់តាលឹមសេងដូច្នេះដើម្បីរំលឹករឿងនោះដល់តានាងក៏បេះផ្កាចំនួន6ទងយកទៅដាក់លើខ្នើយរួចក៏ហោះទៅកាន់ឋានព្រះឥន្ទវិញលុះដល់ពេលបាយតាលឹមសេងមិនឃើញភរិយាចេញមកបរិភោគក៏ចូលទៅក្នុងបន្ទប់ក៏ស្រាប់តែឃើញផ្កា6ទងដាក់នៅលើខ្នើយក៏យល់ន័យមួយរំពេចតាលឹមសេងក៏យំសោកនឹកស្ដាយប្រពន្ធដែលចាក់ចេញចោលគាត់ចំណែកឯព្រះពិស្ណុកាវិញក៏រត់ចេញទៅស្រែកបង្គោកហៅម្ដាយលាន់ឮរំពងគ្រប់ច្រកលហកទាំងអស់គ្រានោះនៅក្នុងព្រះរាជអាចកម្ពុជាព្រះបាទប្រទេសរាជាទ្រង់ក៏សោយព្រះទីវង្គតទៅព្រះអង្គឥតមានព្រះរាជបុត្រាបុត្រីមួយអង្គណាដើម្បីសោយរាជស្នងព្រះអង្គឡើយព្រះញាតិវង្សព្រះថោងក៏ផុតរលត់ត្រឹមនេះតែគេសង្កេតឃើញនៅសល់ក្រុងហៅនិងក្រៃហៅពីររូបប៉ុណ្ណោះដែលជាអ្នកជាប់ព្រះលោហិតក្សត្រកាលបើដូច្នេះ
ព្រះរាជបល្ល័ង្កក៏នៅទំនេរដំណាលពីបុរសកំសត់ម្នាក់កាប់អុសក្នុងព្រៃថ្ងៃមួយនៅពេលដែលបុរសនោះកំពុងប្រកបកិច្ចការតាមធម្មតាស្រាប់តែមានភ្លៀងធ្លាក់យ៉ាងខ្លាំងបុរសនោះបានរត់ទៅជ្រកនៅក្រោមខ្ទមអ្នកតាមួយនិយាយពីព្រះឥន្ទ្រាធិរាជដែលជាស្ដេចនៃទេវតានៅពេលនោះព្រះអង្គបាននិម្មិតធ្វើជាមន់គោក2មួយសម្បុលសឯមួយទៀតសម្បុលខ្មៅមន់ខ្មៅមកទុំនៅសសរកន្លោងនៃខ្ទមចំណែកឯមន់សមកទុំលើដំបូលខ្ទមមួយសន្ទុះក្រោយមកមន់សក៏រងាវឯមន់ខ្មៅដែលចេះនិយាយភាសាមនុស្សពូលថានរណាហ៊ានរងាវលើក្បាលអញដូច្នេះតើអ្នកឯងមានឫទ្ធិអំណាចយ៉ាងណាទៅមន់សឆ្លើយទៅវិញថាយើងមានឫទ្ធិអំណាចខ្លាំងណាស់ប្រសិនបើនរណាបានស៊ីសាច់យើងអ្នកនោះនឹងបានធ្វើជាស្ដេចផែនដីជាក់ជាមិនខានមន់ខ្មៅឆ្លើយតបទៅវិញទៀតថាចំណែកយើងវិញបើមនុស្សប្រុសណាបានស៊ីក្បាលយើងអ្នកនោះឯងនឹងបានคล้ายជាស្ដេចសង្ឃបើមនុស្សប្រុសស្រីណាបានស៊ីផ្លូវយើងវិញស្រីនោះនឹងបានជាអគ្គមហេសីស្ដេចបើមនុស្សប្រុសណាបានស៊ីសាច់ទ្រូងយើងអ្នកនោះនឹងបានសោយរាជ្យដូច្នេះចូលអ្នកកុំមើលងាយយើងឲ្យសោះបន្ទាប់មកមន់សក៏ហើរទៅបាត់ឯមន់ខ្មៅទុំនៅលើសសរកន្លោងដដែលបុរសកំសត់ក៏ដើរលបលបចូលទៅចាប់មន់ខ្មៅបានហើយក៏សម្លាប់យួរទៅផ្ទះរបស់ខ្លួនបុរសនោះបាននិយាយការសម្ងាត់នេះប្រាប់ភរិយាភរិយាមានសេចក្តីរីករាយក្រៃលែងហើយយកមន់នោះទៅចំអិនរួចដួសដាក់ចានដាក់ថាសលើកយកបំរុងនឹងបរិភោគប៉ុន្តែនៅពេលនោះបុរសជាប្តីនិយាយទៅកាន់ប្រពន្ធថាយើងចិត្តបានមកកត់ពាក់ហើយដូច្នេះយើងយកម្ហូបពិសេសនេះទៅមាត់ស្ទឹងយើងងូតទឹកដុសខ្លួនឲ្យស្អាតយកសម្លៀកបំពាក់ថ្មីថ្មីស្លៀកពាក់ឲ្យហ៊ឺហារួចសឹមបរិភោគមន់នេះបុរសប្តីប្រពន្ធក៏ចញ្ជូនម្ហូបអាហារយកទៅទុកនៅមាត់ទឹករួចចុះងូតទឹកយ៉ាងសប្បាយលុះងើបពីទឹកឡើងបុរសប្តីប្រពន្ធក៏លេចមើលថាសដាក់ម្ហូបពុំឃើញដោយរលកទឹកបានគួចថាសនោះរសាត់ទៅតាមខ្សែទឹកបាត់ទៅនៅថ្ងៃនោះមានម៉ោដំរីម្នាក់ឈ្មោះថាទាបាននាំដំរីជាច្រើនឲ្យចុះតាមទឹកស្ទឹងនោះបានឃើញថាសអណ្ដែតមករកគាត់ក៏លើកថាសនោះយកទៅបង្ហាញព្រះសង្ឃដែលជាមេវត្តមួយអង្គព្រះសង្ឃបានស្គាល់ច្បាស់នៅគុណភាពនៃមន់នោះក៏ចាប់យកក្បាលមន់មកឆាន់រួចប្រទៀនសាច់ទ្រូងទៅឲ្យឈ្មោះទាចំណែកឯសាច់ភ្លៅទៅឲ្យនាងវងដែលជាភរិយាប៉ុន្តែលោកឥតមានធរណីការអ្វីឡើយទីនឹងវងក៏បបួលគ្នាត្រឡប់ទៅផ្ទះវិញនិយាយពីប្តីប្រពន្ធដែលងូតទឹកនោះវិញពួកគាត់បានដើររកថាម្ហូបនោះគ្រប់ទីកន្លែងប៉ុន្តែរកពុំឃើញក៏គិតថាប្រកបជាមាននរណាម្នាក់មកលួចយករបស់គាត់ជាក់ជាមិនខានគាត់ក៏ជេរប្រតិចផ្ដាសាជននោះជាច្រើនពី3ថ្ងៃក្រោយមកនៅក្នុងប្រទេសក៏មានការប្រជុំគណៈរដ្ឋមន្ត្រីនៅក្នុងសម័យប្រជុំនោះ
រដ្ឋមន្ត្រីទាំងឡាយបានបដូរយោបល់គ្នាថាព្រះរាជាណាចក្រយើងពុំទាន់មានព្រះមហាក្សត្រគ្រងរាជនៅឡើយទេដូច្នេះយើងត្រូវបញ្ចេញដំរីមកចងគូបហើយបួងសួងដល់ទេវតាសូមឲ្យដំរីនោះចេញទៅលុតជង្គង់ខ្លួនឯងចំពោះមុខជនណាដែលអាចអង្គុយលើបល្ល័ង្កបានហើយសូមឲ្យដំរីលើកបុរសនោះដាក់លើព្រះទីនាំងរួចនាំមកទីនេះដើម្បីនឹងធ្វើព្រះរាជពិធីអភិសេកឲ្យបុរសនោះឡើងសោយរាជនៅក្នុងព្រះនគរលុះជំនុំគ្នារួចហើយគេក៏យកដំរីមករៀបចំចងគូបនឹងគ្រឿងលម្អជាច្រើនហើយឲ្យដើរទៅតាមចិត្តរបស់វាដំរីក៏ដើរសំដៅទៅរកមោទានិងនាងវងហើយលុតជង្គង់នៅចំពោះមុខអ្នកទាំងពីរនាក់រួចលើកជន់ទាំងពីរនាក់នោះដាក់លើព្រះទីនាំងបញ្ជិះមកកាន់ព្រះបរមរាជវាំងខណៈនោះពួករដ្ឋមន្ត្រីក៏រៀបចំព្រះពិធីរាជាភិសេកភ្លាមតាមប្រពៃណីនាយម៉ូក៏បានទទួលព្រះបរមនាមថាទេវងអស្ចារ្យឯក្រុងហៅនិងក្រៃហៅមានសេចក្តីអអន់ព្រះទ័យមិនព្រមចុះចូលនឹងព្រះមហាក្សត្រអង្គថ្មីនេះក៏រត់ទៅរស់នៅស្រុកបាកានខេត្តពោធិ៍សាត់ហើយទ្រង់បានសង់ប្រាសាទមួយនៅទីនោះផងដែរដំណាលពីព្រះឥន្ទ្រាធិរាជទ្រង់សង្កេតឃើញព្រះអគ្គមហេសីនៃព្រះមហាក្សត្រអង្គថ្មីពុំទាន់មានព្រះរាជបុត្រនៅឡើយក៏ទ្រង់ព្រះចិន្តាថាយើងនឹងផ្ដល់ព្រះរាជបុត្រមួយអង្គដល់ព្រះនាងវងហើយព្រះរាជបុត្រនោះត្រូវមានសញ្ជាតិជាព្រះឥន្ទសុតសាតដើម្បីឲ្យជាប់ជាព្រះញាតិវងសោយរាជក្នុងប្រទេសខ្មែរជានិរន្តរ៍តទៅថ្ងៃមួយនៅពេលដែលព្រះមហាក្សត្រយានីវងទ្រង់យាងចេញពីមហាប្រាសាទព្រះឥន្ទទ្រង់ហោះចេញមកស្ថិតនៅលើអាកាសប៉ុន្តែមនុស្សលោកមើលព្រះអង្គពុំឃើញទេឃើញតែពន្លឺមួយយ៉ាងធំខៀវសន្ធឹងកាត់អាកាសអ្នកស្រុកស្រែកឆោឡោឡើងថាពន្លឺធ្លាក់ពន្លឺធ្លាក់ព្រះឥន្ទក៏ទម្លាក់កំរងផ្កាមកលើព្រះកាយព្រះនាងវងហើយទ្រង់ត្រឡប់ទៅឋានព្រះអង្គវិញព្រះអគ្គមហេសីវងក៏មានព្រះគភ៌ត្រឹមពីពេលនោះមកក្រោយមកទ្រង់ក៏ប្រសូតបានព្រះរាជបុត្រមួយព្រះអង្គថ្វាយព្រះនាមថាព្រះកេតុមាលាមានន័យថាពន្លឺកំរងផ្កាសូមដំណាលពីព្រះពីស្នោការវិញគេខំរត់រកម្ដាយគ្រប់ច្រកលហកប៉ុន្តែឥតបានដឹងថាម្ដាយនៅឯណាសោះកុមារក៏កើតទុក្ខរោគទីបំផុតគ្មានទើបថ្ងៃមួយគេក៏សួរឪពុកថាលោកពុកតើម្ដាយខ្ញុំជាអ្វីលោកពុកឆ្លើយទៅវិញថាម្ដាយកូនឯងជាទេពធីតានាងត្រូវមកនៅក្នុងឋានមនុស្សយើងនេះត្រឹមតែ6ឆ្នាំទេឥឡូវនាងត្រឡប់ទៅឋានទេវតាវិញហើយឯឋាននោះនៅឆ្ងាយណាស់សូម្បីតែឪពុកក៏ពុំដឹងថាម្ដាយកូនឯងនៅកន្លែងណានោះទេកុមារនៅស្ងៀមប៉ុន្តែចេះតែនឹករកម្ដាយឥតមានភ្លេចក៏សម្រេចចិត្តថានឹងចេញទៅរកម្ដាយឲ្យទាល់តែឃើញទោះបីជាឪពុកខាត់យ៉ាងណាក៏ដោយក៏កុមារពុំយល់ស្របតាមឪពុកដែរ
ព្រះពីស្នោការបានធ្វើដំណើរចេញទៅកាត់ព្រៃចូលវិលលិចវិលចូលព្រៃពេលឃ្លានគេក៏បេះផ្លែរុក្ខជាតិនានាធ្វើជាអាហារឯសម្លៀកបំពាក់ក៏រហែកអស់ប៉ុន្តែដោយហេតុតែកុមារនេះមានវាសនាល្អថ្ងៃមួយពួកទេធីតាបានចុះមកលេងនៅលើភ្នំមួយហើយក្នុងបណ្ដាទេធីតាទាំងនោះក៏មាននាងទិព្វសូដាច័ន្ទដែរពួកនាងកំពុងតែនាំគ្នាដើរកាច់ផ្កាតាមដងព្រៃចងជាបាច់កាលព្រះពីស្នោកាបានឃើញស្រីល្អល្អដូច្នោះក៏គិតក្នុងចិត្តថាជាច្រើនឆ្នាំមកហើយដែលខ្ញុំដើរចេញពីភូមិស្រុកខ្ញុំមិនដែលបានជួបមនុស្សណាម្នាក់សោះតើមនុស្សស្រីទាំងនេះមកពីឋានណាណោះឬមួយជាពួកទេធីតាទីដឹងគិតដូច្នេះហើយព្រះពីស្នោកាក៏រត់ពួនទេធីតាទាំងនោះបានដើរមកជិតកុមារកុមារក៏លើកដៃបួងសួងថាបើម្ដាយខ្ញុំនៅក្នុងចំណោមទេពធីតាទាំងអស់នេះសូមកុំឲ្យគាត់ហោះហើរទៅរួចឲ្យសោះលុះបួងសួងចប់ព្រះពីស្នោការក៏រត់ចេញសំដៅទៅកន្លែងដែលនាងទេពធីតាកំពុងតែលេងនាងទេពធីតាទាំងឡាយកាលបើឃើញកុមារជាមនុស្សលោកក៏ភ្ញាក់ផ្អើលស្ទុះហោះទៅឋានលើអស់នៅសល់តែនាងទិព្វសូដាច័ន្ទហោះទៅក៏ពំរួចព្រះពីស្នោការរត់ទៅអោបនាងយ៉ាងស្និទ្ធស្នាលបំផុតនាងទិព្វសូដាច័ន្ទស្រែកខ្លាំងៗថាតើកម្មពីអ្វីខ្ញុំមកគ្របសង្កត់លើរូបខ្ញុំទៀតហើយខ្ញុំបានរួចផុតពីឋានមនុស្សលោកហើយមិនដាច់ឡើយក៏មានមនុស្សលោកមកចាប់រូតរឹតខ្ញុំដូច្នេះទៀតព្រះពីស្នោការស្រែកឡើងថាម៉ែម៉ែខ្ញុំនេះត្រូវជាកូនរបស់ម៉ែកាលដែលម៉ែចាក់ចេញពីផ្ទះបាត់ទៅកូនយំសោកខំដើររកម៉ែគ្រប់ទីកន្លែងតែរកពុំឃើញសោះលោកឪពុកបានចូលទៅក្នុងបន្ទប់ដើម្បីរកម៉ែតែឃើញតែផ្កា6ទងដាក់នៅលើខ្នើយពុកក៏យល់ថាម៉ែត្រឡប់ទៅឋានទេវតាវិញហើយពុកកើតទុករកអ្វីមកព្រៀបផ្ទឹមពុំបានទេតាំងពីពេលនោះមកខ្ញុំចេះតែនឹកម៉ែពុំមានភ្លេចលុះខ្ញុំធំដឹងក្តីបន្តិចឡើងខ្ញុំក៏សុំលាលោកពុកចាក់ចេញដើរសងព្រេងដើម្បីតាមរកអ្នកម៉ែហើយកូននឹកស្មានថាកូនមុខជាស្លាប់ដោយសារអស់កម្លាំងបាក់ជាប់បាយជាពុំខានតែឥឡូវកូនបានជួបអ្នកម៉ែវិញហើយឲ្យត្រឡប់ទៅរស់នៅជាមួយនឹងកូនវិញទិព្វសូដាច័ន្ទស្គាល់កុមារថាជាកូនរបស់ខ្លួនពិតដូច្នេះនាងក៏យំសោកអាណិតកូនជាខ្លាំងហើយមានវិចារទៅកាន់កូនថាម៉ែឥតមានស្អប់ខ្ពើមឪពុកនឹងកូនឯងទេម៉ែតែងតែនឹកមករកពួកកូនពុំមានភ្លេចព្រមទាំងអ្នកភូមិផងរបងជាមួយយើងផងដែរប៉ុន្តែម៉ែជាតិជាទេពធីតាពុំអាចនៅជាមួយនឹងមនុស្សលោកបានយូរឡើយរាល់ថ្ងៃម្ដាយតែងតែខំបំពេញកិច្ចនៅចំពោះព្រះភ័ក្រព្រះឥន្ទ្រាធិរាជគឺសូមអង្វរឲ្យព្រះអង្គប្រទានពរដល់កូននិងឪពុកកូនពុំដែលខាតមិនតែប៉ុណ្ណោះម្ដាយបានទូលព្រះអិនឲ្យព្រះអង្គមេត្តាផ្សាយនៅសុភមង្គលដល់មនុស្សលោកទៅឋាននេះទូទៅផងកូនប្រុសពន្លកម្ដាយម្ដាយពុំអាចទៅនៅជាមួយនឹងកូនបានទៀតទេតែម្ដាយនឹងយកកូនទៅលេងប្រាសាទម្ដាយនៅឯឋានលើម្ដងទិព្វសូដាច័ន្ទក៏ហុចក្រមាឲ្យទៅព្រះពីស្នោការផ្លាស់ហើយ
នាងលើកបុត្ររបស់នាងហោះកាត់អាកាសដល់ឋានព្រះឥន្ទ្រ។